ក្រោយដឹងថារថយន្តរ៉ូរ៉យត្រូវបានខ្ទេចអស់ដួងឆាយក្តៅឆេវដល់ថ្នាក់ហ៊ាននិយាយបែបនេះទៅកាន់អតីតប្រពន្ធបងប្អូនជាទីគោរពរាប់អានលោកដួងឆៃដែលជាអតីតអុកញ៉ាមួយរូបហើយក៏ជាម្ចាស់រ៉ឡានរ៉ូរ៉យដែលព្រឹកមិញនេះរងនឹងការគ្រោះថ្នាក់ចរាចរណ៍បានបុកបង្គោលទ្រូងផ្លូវបង្កឲ្យខូចខាតយ៉ាងដំណំនិងខ្ទេចនៅពីខាងមុខ នឹងរងនឹងការខូចខាតតិចតីតែម្ដងចំពោះរថយន្តម៉ាក់រ៉ូរ៉យពណ៌សនេះឥឡូវនេះត្រូវបានរកឃើញម្ចាស់ហើយថាម្ចាស់រថយន្តនោះជានរណាតាមការពិតម្ចាស់រថយន្តនោះគឺជារាក់ស្រីដេតម៉ាលីណាដែលប្រើប្រាស់រថយន្តម៉ាក់រ៉ូរ៉យស្រីទំនើបមួយគ្រឿងនេះដែលបង្កឲ្យមានការខូចខាតយ៉ាងដំណំបន្ទាប់ពីបុកនៅបដាខាងមុខនិងមិនត្រឹមតែប៉ុណ្ណោះដល់ថ្នាក់ជ្រុះស្លាកលេខរថយន្តធ្លាក់ចំមកក្រោម ពាក់ព័ន្ធជាមួយនឹងបញ្ហានេះដូច្នោះក៏មកប្រិយមិត្តរបស់យើងរងចាំជួសូមមេត្តាជួយ ផ្លូវពេញទំហឹងបណ្ដាលឲ្យខូចខាតផ្ទៃខាងមុខនៃរថយន្តខ្ទេចខ្ទីបែកជាពីរចំហៀងយ៉ាងណាមិញក្រោយពីឃើញហេតុការណ៍គេបានឃើញមានអង្គរៈប៉ុន្មានអ្នកតែប៉ុណ្ណោះចំណែកឯម្ចាស់រថយន្តនោះគឺមិនត្រូវបានឃើញនៅនឹងកន្លែងកើតហេតុឡើយចំពោះម្ចាស់ដែលគ្រោះថ្នាក់ចរាចរណ៍នេះគឺបានកើតឡើងនៅលើផ្លូវសហព័ន្ធរុស្ស៊ី សង្កាត់ទឹកថ្លាខណ្ឌសែនសុខនៃរាជធានីភ្នំពេញនៅវេលាម៉ោង2:00រំលងអធ្រាត្រឈានចូលថ្ងៃទី13ខែតុលាឆ្នាំ2021កន្លងមកនៅពេលថ្មីៗនេះដោយហេតុការណ៍នេះបណ្ដាលឲ្យមានការចាប់អារម្មណ៍យ៉ាងខ្លាំងជាងនេះទៅទៀតគេក៏បានសង្ស័យនឹងសន្និដ្ឋានថាម្ចាស់រថយន្តបង្កហេតុគឺជាអតីតភរិយារបស់លោកដួងឆៃដោយហេតុថានៅក្នុងអំឡុងពេលនឹងក្រោយពេលកើតហេតុលោកដួងឆៃក៏បានបង្ហោះសារលើបណ្ដាញទំនាក់ទំនងសង្គមបែបនេះថា ដឹងការពិតហើយណាពូមិញបងប្អូនទាំងអស់គ្នាសហហូហេតខ្ញុំស្ដាយទឹកចិត្តដែលបារម្ភនិងអាណិតណាស់ស្រីដូចជានាងណាស់នេះជាការលើកឡើងរបស់លោកដួងឆៃដូច្នោះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀតសូម Subscribe និង Like